ការដាំដំណាំបន្លែហូបខ្លួនឯងមើលបងប្អូនមើលនេះ vlog ទី1 vlog ទី1 channel ថ្មីបាទ channel ថ្មីរបស់ខ្ញុំជួយ subscribe បងនេះផងនេះបងប្អូននេះលពៅលពៅមានលពៅមានសក់មានស្ដែកដែកគួដំណាំបងប្អូនដំណាំដាំអ្នកគ្រួសារហូបខ្លួនឯងបាទមើលហើយទូចដែរទេដីទូចដែរទេតែយើងមកគ្រប់មកគ្រាន់អញ្ចឹងណាយើងអត់ចំណាយទិញគេនៅផ្សារព្រោះនៅផ្សារវាអាចវាអត់ទុកចិត្តទេផ្សារវាមានគីមីវាមានគេប្រើថ្នាំប្រើអីចឹងណាអញ្ចឹងយើងធម្មជាតិវាល្អជាងវាអត់ប៉ះពាល់សុខភាពយើងផងប៉ុណ្្នឹងដែរបាទបងប្អូននឹងគ្រប់មុខគ្រប់មុខនេះមានអីអីនេះម្រះម្រះម្រះស្ដែកគួមាននងចឹងមុខដែរស្បីតែផ្កាក៏មានដែរហ្នឹងហើយដាំចម្រុះអត់រើសពូជអីក៏ដាំដែរមើលបងប្អូនបាទច្រើនមុខមែនតើមើលអានងអានងចាប់ផ្ដើមលាស់នេះល្អល្អមែនតើចាប់ដើមផ្លែបងប្អូនផ្លែអញ្ចឹងវីដេអូនៅប៉ុណ្ណឹងបងប្អូនជួយ Subscribe របស់គ្នាផង Channel ថ្មីខ្ញុំព្រោះខ្ញុំធ្វើសកម្មភាពទូទៅចែកម្លែកចំណេះដឹងផ្សេងផ្សេងបាទអញ្ចឹងនេះវីដេអូដំបូងរបស់ខ្ញុំអញ្ចឹងជួយ Subscribe របស់គ្នាផងអរគុណបងប្អូនអរគ្នាជម្រាបលាបាទជម្រាបលាជម្រាបលា។